បាទសួស្តីអ្នកក្លាទាំងអស់គ្នាតឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងរឿងព្រេងនិទានអ្នកប្រយុទ្ធទៅកាន់ឋានសួគ៌រដូវកាលទី12ភាគទី15បាទជាងការពិភាក្សាមុនសៀវយិនបានជួយសង្គ្រោះឪពុករបស់គេបានសម្រេចហើយប៉ុន្តែយើងឃើញថាឪពុករបស់គេគឺមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងថែមទាំងមានវ័យចំណាស់ទៀតផងហើយដើម្បីអាចទទួលបាននៅសេរីភាពឪពុកមកវិញគឺសៀវយិននឹងបានលះបង់នៅបំណែកនៃគុជបុរាណចុងក្រោយដែលមាននៅក្នុងដៃរបស់គេនឹងឲ្យទៅកាន់ហ៊ុនធានទីដែលជាមេបកសាលវិញ្ញាណបើសំទោសឲ្យទៅកាន់ហ៊ុនធានទីដែលជាមេគ្រួសារតកូលហ៊ុនហ៊ុនម៉ៃសឹងបានជាមេបកសាលវិញ្ញាណអូខេអញ្ចឹងហើយយើងគួរតែដឹងឲ្យថាសៀវយិនច្បាស់ជាមិនសុខចិត្តឲ្យហ៊ុនធានទីនឹងបើកនៅទ្វារវិមានរបស់បុព្វបុរសរបស់អធិទេពបារាណធូសឺបានសម្រេចនោះទេបើមិនអញ្ចឹងទេនៅពេលដែលហ៊ុនធានទីទទួលបាននៅឱសថកម្រិតអធិទេពកណ្ដាលសម្រេចនឹងហើយគេប្រកាសជាអាចឡើងទៅកាន់កម្លាំងធាតុដែលមានកម្រិតអធិទេពបានជាមិនខានដល់ពេលហ្នឹងគ្មាននរណាម្នាក់នៅក្នុងទ្វីបកម្លាំងធាតុអាចទប់ទល់ជាមួយនឹងគេបានឡើយបាទអូខេអញ្ចឹងបន្ទាប់ពីទទួលបានឪពុករបស់គេហើយចាំមើលថាគេមានផែនការយ៉ាងណាទៀតជាមួយនឹងក្រុមគ្រួសារត្រកូលហ៊ុនអ្នកទាំងអស់គ្នាចូលទៅតាមដានសាច់រឿងជាបន្តជាមួយនឹងមេបកបាទគូយួនលៃយីងហើយនឹងអ្នកដទៃទៀតបានប្រើក្រសែភ្នែករបស់ពួកគេសម្លឹងមើលទៅនៅពេលដែលសៀវយិនបានបង្វែរខ្លួនពួកគេបានសម្លឹងមើលទៅកាន់ភាគីម្ខាងទៀតក្នុងខណៈពេលដែលមានភាពរងាញាក់ក៏បានកើតមានឡើងនៅក្នុងកែវភ្នែករបស់ពួកគេផងដែរគ្រួសារត្រកូលហ៊ុនគឺបានប្រមូលយកទាំងអស់នៅបំណែកនៃគុជបុរាណអធិទេពធូសឺហើយដូច្នេះហើយពួកគេពិតជាមិនអាចអនុញ្ញាតឲ្យអ្នកទាំងអស់នោះអាចចាក់ចេញទៅវិញបានដោយស្រួលនោះទេសៀវយិនបានអោនមុខចុះបន្តិចទៅនឹងក្រសែភ្នែករបស់អ្នកទាំងអស់នោះបន្ទាប់មកគេក៏បានងើបមុខឡើងវិញយ៉ាងលឿនហើយសម្លឹងមើលទៅកាន់ហ៊ុនធានទីដែលកំពុងតែកាន់នៅគុជបុរាណព្រមទាំងបានបញ្ចេញនៅសំណោចយ៉ាងខ្លាំងទៅកាន់ផ្ទៃមេឃស្នាមញញឹមដ៏កំណាចមួយបានកើតមានឡើងនៅនឹងជ្រុងម្ខាងនៃមាត់របស់គេហើយភ្លាមបន្ទាប់ពីនោះគេក៏បាននិយាយឡើងថាវាយប្រហារចេតនានៃការសម្លាប់ដ៏ខ្លាំងគឺបានរីករាលដាលទៅក្នុងជុំវិញបរិវេណនោះទាំងមូលក្នុងគណៈពេលដែលពាក្យសម្ដីរបស់សៀវយិនត្រូវបានបន្លឺឡើងរៀបក្បួនមានសម្រេចដ៏ខ្លាំងមួយក៏បានលាន់លឺឡើងផងដែរក្នុងពេលជាមួយគ្នានោះអ្នកដែលមកពីគ្រួសារត្រកូលគូគ្រួសារត្រកូលយៀនគ្រួសារត្រកូលលីហើយសូម្បីតែគ្រួសារត្រកូលហ៊ុនក៏ចាប់ផ្ដើមបង្កើតទៅជាក្បួនវេទមន្តរបស់ពួកគេក្នុងលបឿនលឿនដូចជារន្ទះពន្លឺរស្មីនៃកម្លាំងធាតុដ៏គួរឲ្យខ្លាចបានបាញ់ឡើងទៅកាន់ផ្ទាំងពពកពីគ្រប់ទិសដៅទាំងអស់ចំហាយនៃកម្លាំងធាតុដ៏មហិមាគឺបានធ្វើឲ្យអ្នកដែលមកមើលការប្រយុទ្ធទាំងអស់នោះដែលនៅខាងក្រៅជួរភ្នំប្រែទៅជាញ័រខ្លួនយ៉ាងខ្លាំងពួកគេពិតជាត្រេកអរខ្លាំងណាស់ដែលពួកគេមិនបានចូលមកក្នុងរង្វង់នៃការតស៊ូគ្នាបើមិនអញ្ចឹងទេអ្នកទាំងអស់នោះប្រកាសជាត្រូវរលាយបាត់នៅចំពោះមុខសមរភូមិដ៏ធំនោះជាមិនខានមើលទៅពួកឯងទាំងអស់គ្នាពិតជាមិនព្រមចោះចាញ់មែនស្នាមញញឹមដែលមាននៅលើផ្ទៃមុខរបស់ហ៊ុនធានទីគឺបានរលាយបាត់ទៅវិញដោយយឺតក្នុងខណៈពេលដែលគេកំពុងតែឈរនៅលើមេឃគេបានប្រែទៅជាមនុស្សដែលមានចរិតប្រឹងកន្តើយម្ដងទៀតក្នុងខណៈពេលដែលគេបានអោនមុខសម្លឹងមើលទៅកាន់ក្រុមរបស់សៀវយិនមើលទៅរូបគេគឺមិនមានការភ្ញាក់ផ្អើលចំពោះការវាយប្រហារភ្លាមរបស់ក្រុមម្ខាងទៀតឡើយគេក៏បានយល់យ៉ាងច្បាស់ដែរថាគូយួនសៀវយិនហើយនឹងអ្នកដទៃទៀតច្បាស់ជាមិននៅស្ងៀមដោយឲ្យគ្រួសារត្រកូលហ៊ុនយកនៅបំណែកទាំង8នៃគុជបុរាណហើយធ្វើការបើកទ្វារវិមានរបស់អធិទេពធូសឺបានសម្រេចនោះទេហ៊ុនធានទីឆាប់ប្រគល់គុជបុរាណឲ្យយើងមកបើមិនអញ្ចឹងទេពួកយើងនឹងរួមដៃគ្នាកំទេចគ្រួសាររបស់ឯងជាមិនខានកែវភ្នែករបស់លីយីងគឺមានសភាពកាចសាហាវក្នុងគណៈពេលដែលគេបានបញ្ចេញសម្រេចទៅហ៊ុនធានទីបានបញ្ចេញសំណើចដោយមិនដឹងខ្លួននៅពេលដែលបានស្ដាប់ឮបែបនេះគេបានក្រឡោះដៃឲ្យឡើងមុនពេលដែលគុជបុរាណទាំងនោះបានចូលទៅក្នុងចិញ្ចៀនរបស់គេបន្ទាប់មកគេក៏បាននិយាយចេញទាំងមានស្នាមញញឹមថាអូយើងពិតជាចង់ដឹងណាស់ថាម្ដេចបានជាឯងត្រូវធ្លាក់មកនៅក្នុងសភាពបែបនេះបើសិនជាឯងមានសមត្ថភាពខ្លាំងដល់ថ្នាក់នោះហ៊ុនធានទីពួកយើងច្បាស់ជាមិនអោយឯងបើកទ្វារវិមានអធិទេពបុរាណធូសឺបានដោយស្រួលនោះទេផ្ទៃមុខរបស់គូយួនគឺពិតជាជ្រៅដូចជាអណ្ដូងទឹកយ៉ាងនោះដែររាងកាយរបស់គេបានអណ្ដែតឡើងទៅលើអាកាសដ៏យឺតក្នុងខណៈពេលដែលមានរលកនៃថាមពលដ៏គួរឲ្យខ្លាច
bàn bọ bọc trên vì riêng cài là bọc kỳ tèn bọc khai mai bàn phần một đông khné đơn lơ mẹ dạng lớn nông khẩn nặng về để miên cô rừng té ban mình tranh sầm rải lại siêu diên lấy dính diên chín hai đứa nẹt khang đầu tay tiết đài xuất tại chi mà nông miên tham một cô khang chiêng mà hai tên khai bám có đôi chia sầm quan phun một rừng mê kia phong đài cứ xuất tại ban ở đài tuôn lang từ lơ mê chẳng ngọ chồng haiในtham một cô rồi bọc bộ kia cứ bàn tu lang thua ở tây mê miên po prai pru banในปีจำนวนในเนี่ยคลังกำปูครูซาแต่งใบทายในสมปอนพุ่มคือไม่เครูมาโจคนนี้คือเหมือนออนเชียงครูซาตะโกนคนหนุ่มเหล่าหายโดยเฉพาะเวียบปัจเจียปีบ้านในใจบานท้าข้างหน้าหนึ่งตัวบ้านในใจจำเนะมาสันจิปุเกปัจเจียประโยชน์นี้แมนูกูยุนยืงบ้านในใจปีมวลมาดองรุ่นมาขายทาการลีบัตเตอร์ในครูซาตะโกซิวนั่งทั่วไอเลยเมียนเนี่ยนาแต่ไรมันชุบครูซาตะโกนหุ่นระบายยืงบาดเตียร์ให้คนเทียนที่บ้านในยัยแต่เมืองสำเนากูย้อนบ้านจุลจินจ้ำปนแต่บนเปได้เกยไอในยัยบ้านสลับแต่เลยยิงได้เมียนจัดเชลชานุบ้านมันเชิงสมัยทามันจับมัดในยัยเพียรได้มีประโยชน์จากการรูเกติตีสมาชิกระบบครูซาตะโกนเลยแต่งออกจำสลับฉับปลากระบวนเวทมนต์เนคริอุนเตะไม่เคียตั้งประมวลเพลี่ยมตัวเป็นเชี่ยในครั้งเชิญชนะระบบครูซาตะโกนเลยบ้านชลอยตอบแต่วิ่งเพลี่ยมในเปได้บานสลับลื่นในสมัยระบาดเลยยิงได้กำปงแต่เมียนตึกมกอย่างหมอมนู่พลิมดูได้เป็นเลือดสมัยตึกประเจชนะบานบันเชนปีเรียกายระบบโปเกหายเตอบังรุมคนนี้ในขนมแทงปกโปกรมแตะดอกทมวยได้ในขังเลยเมียนเป็นเลือดรมแตะบานเจสมัยลางโปรเปรียดหายในตีบ่มพอดเวียนประมาณคลายเตอเชนนิกริรมแตะได้เมียนตุ่มห่มเหมือนฟิตสมัยได้ลือโดยจิตโกลอนระบบเวียบานทั่วไปได้แต่งมูลปลายตัวเชียวรวมคือบานเทียพองตื้อนงคณะไปได้นิริรุนเตะบานบางหันคลุ้นเวียกับบานฮอโจตัวบ่มบกมวยตุ่มหังเชื่อมวยหนึ่งกองตอบดอดท่มระบบโครซาตะโกนทนได้สถิตในหรือมีได้สถิตในกรองการบัญชีระบบในคลังชิชรานในโครซาตะโกนเลยโครซาตะโกนยินวิจิกุลดดกลมติไม่ขี้ยืนจิ้นบ้านบัญชีสำไรอย่างตรวจแยะกลายเป็นในครูซาตะโกนเลยบ้านเฟื่องกาวีประหารหายดุเอานัดเรื่องนอทมจับดำชาบใช้หลังลอยมือตื้อหักโดยจิ๋วเวียกลมปงแต่เมียนบ่มนองจ้องนดตีกันไหลมวยนิดแต่งมุ้ยอย่างดูได้ในที่บ่มพดเอานัดเรื่องนุกก็บานปลายตัวจีสมมติเนี่ยนัดเรื่องได้บ้านฮอกบอกได้บ้านบอกโจตระครูซาตะโกนทนกันเจาะอะติเตียโบราณครูซาตะโกนกู้ก็บานรุมคลีบังการเตยเชียกันเจาะโบราณมวยติดได้บานกรบดำดับในชุมวินปาระเวนิแต่งมูลโดยนี้เมียนแกะสมัยในผลลือบานแจกหมกลือหายพลิมมันต่อไปนุกการเหมือนสมัยในเมียนตุ่มหุ่มได้เหมือนไอพลิมตำบานมุ้ยก็บานบันจังตึงการวิประหารแทงออกคือบานตู้ล่างในขนมปีนี้หายการปลายโปรในท่ามาพุลคือปัจจัยกลมติดในจูบนุ่มได้โดยชุมวินบานอย่างยีสรุลโดยวิมันบานบางซอตุกเนื้อเอาไว้เลยคนเทียนตีบานสำลังมือตะการการวิประหารดอกไก่สหายได้กำปงแต่สำรอกโจรมกปีขังกร้อมเชื่อมวยในการภายในเดอริฟส์มาตรงขณะเป็นในเกี่ยกำปงแต่โชนในเลยมีสำเร็จในการปักตรงกิจนี้เราเวียนจรวะบาสไปตัวโดยจะเป็นปัญหาเรื่องสำเร็จที่สำเร็จในการปักตรงกิจนี้เราเวียนจรวะก็บานบัญชีมกปีจางปกขมาได้กรบดันดับในจุดวินปาระเวนในปีกลายขนองระบเกบรรทบมกสลับแต่เมียนจรวะได้ปกขมาได้เมียนจำนวนชนะรอบมันอ๋อบานบัญชีมกปีจางปกขมาบนเปเดวิบานบังรุมครูนเตอร์ชีสำนักดอทอมมุยได้ในเหลือเมียนปกขมาบานหอยเชนปีจรวะแต่งอ๋อนุบรรทบมกตีมกดอกกำนันเชนชนะสลับแต่บานบังหันครูนในปีเหลือสำนักปกขมาหายบ้านบัญชีในสมัยเราชื่อจับเวทเนียชีบรรทบปังกาวีประหารชิจารสลับแต่บานบอกดอลลงคณะเวทได้สำนักพวกมาอุตรบานบังการหลังพลิมดุปาระเวนในจุ่มวินดุแต่งมูลบานปลายตัวจีย่ออย่างครั้งเนื้อเวทได้สถิตในกรามกาบกนี้เราคุยคลายมวยนี้แต่đâyคือบานเปรย์ใบโดยบานบังการตัวจีจงโอดอทมมวยจำนวนที่พองสมัยพอขมาบานเรลีบัตเตอร์กลายเป็นแบบชูกลมนัดและกู้ไอ้คลายในเรือเมฆบานเรลีบัตเตอร์ได้หายนก
ទោះបីជាយ៉ាងណាក៏ដោយវាពិតជាអាចរារាំងនៅការវាយប្រហារទាំងអស់មុនពេលដែលវាបានរលាយទៅថាមពលដែលគួរឲ្យខ្លាចរបស់គ្រួសារត្រកូលហ៊ុននេះគឺពិតជាបានបង្ហាញចេញមកម្ដងទៀតហើយហ៊ុនធានទីលើកនេះពួកយើងទាំងពីរនាក់គួរតែរកឲ្យឃើញនៅអ្នកដែលទទួលបាននូវជ័យជំនះគូយួនបានបោះជំហានដើរនៅលើលំហអាកាសដែលទទេរាងកាយរបស់គេក៏បានសម្រុកចូលទៅក្នុងផ្ទាំងពពកក្នុងខណៈពេលដែលសម្រែករបស់គេបានលាន់លឺនៅជុំវិញបរិវេណ 100,000 គីឡូម៉ែត្រក្នុងរូបភាពដ៏អស្ចារ្យបំផុតហ៊ុនធានទីបានបញ្ចេញស្នាមញញឹមបន្តិចរាងកាយរបស់គេបានកម្រើកហើយក៏បានទៅបង្ហាញខ្លួននៅខាងមុខគូយួនតែម្ដងគេពិតជាបានយល់យ៉ាងច្បាស់ថាពួកគេទាំងពីរនាក់នេះគឺជាបុគ្គលដែលខ្លាំងបំផុតតំណាងឲ្យភាគីទាំងសងខាងហើយដូច្នេះហើយពួកគេទាំងពីរត្រូវតែធ្វើការរារាំងគ្នាទៅវិញទៅមកបើមិនដូច្នោះទេដំណាភាពរវាងភាគីទាំងសងខាងប្រកាសជាត្រូវមានភាពស្មុគស្មាញជាមិនខានសម្រុកចូលលៃយីងហើយនឹងយៀនជីនបានបញ្ចេញសម្រេចយ៉ាងខ្លាំងក្រោយពេលដែលពួកគេបានមើលឃើញគូយួនបានលូកដៃចូលដើម្បីជួយទប់ទល់ជាមួយនឹងហ៊ុនធានទីហើយនោះអ្នកខ្លាំងរបស់គ្រួសារទាំង3ហើយនឹងមនុស្សរបស់សម្ព័ន្ធភូមិគ្រឹះមេឃាបានសម្រុកចូលទៅតាមពីក្រោយបណ្ដាលឲ្យមនុស្សជាច្រើនរបស់គ្រួសារត្រកូលហ៊ុនបាននាំគ្នាសម្រុកចេញមកពីផ្ទាំងពពកពណ៌ខ្មៅទាំងនោះយ៉ាងលឿនជាទីបំផុតភ្លាមបន្ទាប់ពីនោះសមរភូមិដ៏ធំមួយក៏បានផ្ទុះឡើងនៅខាងលើមេឃលៃយីងហើយនឹងយៀនជីនគឺមានគោលដៅយ៉ាងច្បាស់លាស់មួយគឺពួកគេបានសម្រុកចូលទៅរកអាណត្តិភ្លើងលាបស្រមោលតែម្ដងក្រៅពីហ៊ុនធានទីទៅអ្នកខ្លាំងបំផុតរបស់គ្រួសារត្រកូលហ៊ុនគឺជាអាណត្តិភ្លើងលាបស្រមោលមួយនេះហើយនៅឯម្ខាងទៀតមានតែពួកគេទាំងពីរនាក់ប៉ុណ្ណោះដែលបានរួមដៃគ្នាដើម្បីទប់ទល់ជាមួយនឹងគេតើពួកឯងទាំងពីរនាក់គិតថាពិតជាអាចតស៊ូជាមួយនឹងយើងបានដោយគ្រាន់តែពេលមុនពួកឯងអាចមានព្រៀបជាងយើងបន្តិចបន្តួចអញ្ចឹងឬអាណត្តិភ្លើងលាបស្រមោលបានបញ្ចេញសំណើចយ៉ាងត្រជាក់ក្រោយពេលដែលបានមើលឃើញនៅក្រុមរបស់លីយីងដែលបានសម្រុកចូលមករករូបគេបានក្រវះដៃអាវឡើងបណ្ដាលឲ្យមានអាណត្តិភ្លើងពណ៌ខ្មៅបានឆាបឆេះយ៉ាងខ្លាំងដោយវាបានតម្រង់ចូលទៅរកក្រុមរបស់លីយីងភ្លាមនោះស្រាប់តែមានថាមពលស្រូបដ៏គួរឲ្យខ្លាចមួយបានរីករាលដាលចេញទៅជាមួយនឹងការកើនឡើងនៃចំនួនអ្នកខ្លាំងដែលកំពុងតែធ្វើការប្រយុទ្ធគ្នាជួរភ្នំទាំងមូលក៏បានប្រែទៅជារង្គើយ៉ាងខ្លាំងរូបភាពបែបនោះគឺបានធ្វើឲ្យផ្ទៃមុខរបស់មនុស្សទាំងអស់ដែលនៅពីចម្ងាយមានការប្រែប្រួលយ៉ាងខ្លាំងប៉ង់ផ្ទៃមុខរបស់សៀវយៀនគឺគ្មានមនោសញ្ចេតនានោះទេក្នុងខណៈពេលដែលគេបានវាយមួយបាតដៃចេញទៅហើយកំទេចនៅរាងកាយរបស់ទេវតាប្រយុទ្ធម្នាក់ដែលជាមនុស្សរបស់គ្រួសារត្រកូលហ៊ុនឲ្យខ្លាចទៅជាធូលីដីតែម្ដងបន្តមករាងកាយរបស់គេក៏បានធ្វើការបម្លាស់ទីមុនពេលដែលគេបានទៅបង្ហាញខ្លួននៅចំពោះមុខអ្នកខ្លាំងម្នាក់ផ្សេងទៀតគ្រប់ពេលដែលគេបានធ្វើការវាយប្រហារនិងបណ្ដាលឲ្យមានអ្នកខ្លាំងរបស់គ្រួសារត្រកូលហ៊ុនម្នាក់ត្រូវបានសម្លាប់បើទោះបីជាគូតស៊ូរបស់គេគឺជាមហាទេពប្រយុទ្ធក៏ដោយក៏គេម្នាក់នោះនៅតែត្រូវមានរបួសយ៉ាងធ្ងន់ធ្ងរហើយនឹងត្រូវបង្ខំឲ្យដកថយទៅក្រោយដោយសារតែឆ្វេងដៃរបស់សៀវយៀនក្រោយពេលដែលបានប៉ះទង្គិចគ្នាត្រឹមតែប៉ុន្មានក្បាច់ប៉ុណ្ណោះសៀវយៀនមិនបានវាយប្រហារទៅលើអ្នកខ្លាំងរបស់គ្រួសារត្រកូលហ៊ុនណាម្នាក់ដែលគេមិនអាចចាត់ការដោយប្រើពេលវេលាបានលឿននោះទេបច្ចុប្បន្ននេះគេមានបំណងចង់សម្លាប់អ្នកខ្លាំងរបស់គ្រួសារត្រកូលហ៊ុនឲ្យបានច្រើនបំផុតទៅតាមអ្វីដែលគេអាចធ្វើបានគេចង់ប្រើនៅល្បឿនដ៏លឿនរបស់ខ្លួនឯងដើម្បីកម្ចាត់ចោលនៅមនុស្សរបស់គ្រួសារត្រកូលហ៊ុនឲ្យបានចំនួនយ៉ាងច្រើនជាទីបំផុតជាមួយនឹងធម៌ពលរបស់គេចំនួននៃអ្នកខ្លាំងរបស់គ្រួសារត្រកូលហ៊ុនដែលសៀវយៀនបានសម្លាប់នៅក្នុងរយៈពេលត្រឹមតែ 2-3 នាទីនេះគឺបានឡើងដល់ចំណុចមួយដែលច្រើនយ៉ាងខ្លាំងផលប្រយោជន៍ដែលទទួលបានពីធម៌ពលវិញ្ញាណកម្រិតអាទិទេពគឺពិតជាត្រូវបានបង្ហាញចេញតាមរយៈការប្រយុទ្ធគ្នាមួយនេះមែនចំហាយនៃចេតនាសម្លាប់គឺបានគ្រប់ដណ្ដប់នៅពីលើរាងកាយរបស់សៀវយៀនទាំងមូលប៉ាំងសៀវយៀនបានឈោងដៃរបស់គេចូលទៅក្នុងអាប់ពណ៌លោហិតក្រោយពេលដែលគេបានវាយទៅលើមហាទេពប្រយុទ្ធផ្កាយ3ម្នាក់ឲ្យខ្លាចទៅជាបណ្ដុំលោហិតហើយនោះគេបានច្របាច់ដៃយ៉ាងខ្លាំងមុនពេលដែលបំណែកនៃធម៌ពលវិញ្ញាណត្រូវបានដុតកំទេចរហូតដល់គ្មានសល់អ្វីសោះមានរលកធម៌ពលមួយបានកើតមានឡើងភ្លាមនៅក្បែរសៀវយៀនក្នុងខណៈពេលដែលគេបំរុងនឹងធ្វើការសម្លាប់មហាទេពប្រយុទ្ធរបស់គ្រួសារត្រកូលហ៊ុនមានអណ្ដាតភ្លើងពណ៌ខ្មៅងងឹតបានឆាបឆេះឡើងហើយវាក៏បានប្រែរូបរាងទៅជាលំពែងពណ៌ខ្មៅដែលបានចាក់តម្រង់មកកាន់ក្បាលរបស់សៀវយៀនទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលលំពែងពណ៌ខ្មៅនោះស្ថិតនៅចម្ងាយត្រឹមតែប្រមាណសង់ទីម៉ែត្រ
ពីក្បាលរបស់សៀវយានវាក៏ត្រូវបានបញ្ជូនឲ្យហោះត្រឡប់ថយទៅក្រៅវិញរូបភាពបែបនោះគឺវាហាក់ដូចជាមានរបាំងការពារដែលមើលមិនឃើញមួយនៅព័ទ្ធជុំវិញរាងកាយរបស់សៀវយានយ៉ាងនោះដែរហ៊ុនម៉ៃសឹងឯងពិតជានៅរស់មែនសៀវយានបានបែរមុខរបស់គេហើយសម្លឹងមើលទៅកាន់រាងកាយរបស់មនុស្សម្នាក់ដែលបានគ្របដណ្ដប់ទៅដោយអណ្ដាតភ្លើងពណ៌ខ្មៅទាំងស្រុងបើទោះបីជាសៀវយានមើលរូបរាងរបស់គេមិនសូវជាច្បាស់ក៏ដោយក៏អារម្មណ៍ដែលថាមពលវិញ្ញាណកម្រិតអាទិទេពរបស់គេអាចធ្វើឲ្យគេមើលឃើញស្គាល់ពីភាគីម្ខាងទៀតបានភ្លាមតែម្ដងមនុស្សម្នាក់នេះគឺជាមេបសាលវិញ្ញាណដែលមានឈ្មោះហៅថាហ៊ុនម៉ៃសឹងគេបានរត់គេចក្នុងរូបភាពជារាងកាយវិញ្ញាណម្ដងរួចមកហើយនៅពេលដែលគេត្រូវបានសម្លាប់ដោយសៀវយានកាលពីពេលមុនសៀវយានយើងមិនងាយនឹងស្លាប់នោះទេលោកម្ចាស់លេបស្រមោលបានជួយបង្កើតរាងកាយថ្មីមួយនេះឲ្យយើងដោយប្រើស្នូលនៃអណ្ដាតភ្លើងរបស់គាត់ខ្លួនរបស់យើងនៅក្នុងពេលនេះគឺមិនអាចប្រៀបផ្ទឹមជាមួយនឹងកាលពីមុនបានឡើយអណ្ដាតភ្លើងពណ៌ខ្មៅបានគួចឡើងទៅលើក្នុងខណៈពេលដែលកាយភ្នែកពណ៌ក្រហមមួយគូដែលពោពេញទៅដោយកំហឹងបានសម្លឹងមើលទៅកាន់សៀវយានសំឡេងដ៏ត្រជាក់របស់គេគឺមានបង្កប់ទៅដោយភាពកាចសាហាវក្នុងខណៈពេលដែលគេបាននិយាយចេញទៅមានស្នាមញញឹមមួយបានបង្ហាញឡើងនៅលើផ្ទៃមុខដ៏ត្រជាក់របស់សៀវយានក្រោយពេលដែលគេបានលើកបែបនោះឆាប់ប្រគល់ជីវិតរបស់ឯងមកឲ្យយើងមកដៃរបស់ហ៊ុនម៉ៃសឹងបានប្រែទៅជាញ័រហើយអណ្ដាតភ្លើងពណ៌ខ្មៅដ៏ក្រាស់ក៏បានប្រែទៅជាច្រវាក់ភ្លើងពណ៌ខ្មៅដែលមានទំហំ 1000 ហ្វីតមុនពេលដែលវាបានបាញ់តម្រង់ទៅកាន់សៀវយានប្រៀបដូចជាពស់ពឹសយ៉ាងនោះដែរបំបែកសៀវយានមិនបានធ្វើសកម្មភាពទប់ទល់ទៅនឹងការវាយប្រហាររបស់ហ៊ុនម៉ៃសឹងនោះទេអ្វីដែលគេធ្វើគឺគ្រាន់តែស្រែកចេញនៅពាក្យមួយម៉ាត់នេះប៉ុណ្ណោះមានការប្រែប្រួលនៃថាមពលវិញ្ញាណដែលមើលមិនឃើញមួយបានបក់បោកចេញទៅក្រោយពេលដែលសម្លេងរបស់សៀវយានបានបន្លឺឡើងច្រវាក់ភ្លើងពណ៌ខ្មៅដែលរលាយបាត់ទៅបាទសំទុះច្រវាក់ភ្លើងពណ៌ខ្មៅបានរលាយបាត់ទៅភ្លាមតែម្ដងសូម្បីតែអណ្ដាតភ្លើងពណ៌ខ្មៅដែលនៅពីលើវាក៏បានប្រែទៅជាចុះទន់ខ្សោយយ៉ាងខ្លាំងផងដែរតើការវាយប្រហារដោយថាមពលវិញ្ញាណកម្រិតអាទិទេពគឺជាអ្វីដែលសូម្បីតែមហាទេពប្រយុទ្ធកាយ8ក៏មិនអាចមើលស្រាលបានឡើយបើទោះបីជាអណ្ដាតភ្លើងលេបស្រមោលបានចំណាយនៅញើសឈាមដើម្បីបង្កើតនៅរាងកាយថ្មីឲ្យគេក៏ដោយប៉ុន្តែរាងកាយថ្មីមួយនោះយ៉ាងច្រើនណាស់មានថាមពលត្រឹមតែកម្រិតមហាទេពប្រយុទ្ធកាយ7ប៉ុណ្ណោះហើយដូច្នេះហើយគម្លាតរវាងគេហើយនឹងសៀវយានពិតជាធំដល់ថ្នាក់ដែលមិនអាចប្រៀបផ្ទឹមបានអ្វីដែលគេត្រូវធ្វើគឺគ្រាន់តែមានការប៉ះទង្គិចគ្នាជាមួយនឹងហ៊ុនម៉ៃសឹងបន្តិចបន្តួចប៉ុណ្ណោះមុនពេលដែលភាគីម្ខាងទៀតបានចាញ់យ៉ាងលឿនជាទីបំផុតទឹកមុខរបស់ហ៊ុនម៉ៃសឹងគឺមានការប្រែប្រួលព្រោះថាបើទោះបីជាគេបានដឹងហើយថាសៀវយានមានថាមពលវិញ្ញាណកម្រិតអាទិទេពហើយក៏ដោយក៏គេនៅតែមិនជឿថាខ្លួនឯងនឹងចាញ់ដោយរបៀបនេះនៅក្រោមថ្វីដៃរបស់ភាគីម្ខាងទៀតឡើយដកថយបើទោះបីជាមានការខឹងសម្បាកំពុងតែកើតមានឡើងនៅក្នុងចិត្តរបស់គេក៏ដោយហ៊ុនម៉ៃសឹងក៏បានយល់យ៉ាងច្បាស់ដែរថាខ្លួនរបស់គេនៅក្នុងពេលនេះគឺមិនមែនជាដៃគូជាមួយនឹងសៀវយានទៀតទេភ្លាមនោះគេក៏បានខំសង្កត់ថ្មិញរបស់ខ្លួនឯងហើយក៏បានបញ្ជាឲ្យប្រញាប់ដកថយទៅក្រៅវិញយ៉ាងលឿនលើកនេះឯងរត់មិនរួចទេកាយភ្នែករបស់សៀវយានបានសម្លឹងមើលទៅកាន់ហ៊ុនម៉ៃសឹងជាមួយនឹងកាយវិការដ៏ប្រងើយកន្តើយគេបានស្ទុះទៅមុខក្នុងខណៈពេលដែលលំហអាកាសមានការប្រែប្រួលបន្ទាប់មកគេក៏បានទៅបង្ហាញខ្លួននៅពីក្រោយខ្នងរបស់ភាគីម្ខាងទៀតក្នុងរូបភាពដូចជាប្រលឹងខ្មោចគេបានសង្កត់ម្រាមដៃទៅខាងមុខដោយបានទម្លុះចូលទៅក្នុងផ្ទាំងពពកពណ៌ខ្មៅដែលនៅជុំវិញខ្លួនរបស់ហ៊ុនម៉ៃសឹងថាមពលវិញ្ញាណកម្រិតអាទិទេពដ៏គួរឲ្យខ្លាចបំផុតបានផ្ទុះឡើងដោយមិនមានអ្វីអាចរាំងស្ទះបានឡើយប៉ង់រាងកាយរបស់ហ៊ុនម៉ៃសឹងបានប្រែទៅជានឹងថ្កល់នៅពេលដែលមានសម្លេងផ្ទុះមួយនោះបានបន្លឺឡើងអណ្ដាតភ្លើងពណ៌ខ្មៅដែលនៅជុំវិញខ្លួនរបស់គេក៏បានរលាយបាត់ទៅវិញភ្លាមមុនពេលដែលបានបង្ហាញចេញនៅរូបរាងដ៏វេទនាជាទីបំផុតដែលនៅខាងក្នុងមើលទៅលើក្បាលរបស់គេគឺគ្មានរបួសនោះឡើយប៉ុន្តែកាយភ្នែករបស់ហ៊ុនម៉ៃសឹងគឺប្រហោងតែម្ដងវិញ្ញាណរបស់គេគឺត្រូវបានដុតកំទេចឲ្យរលាយបាត់ទៅទាំងស្រុងដោយសារតែការវាយប្រហារដោយម្រាមដៃរបស់សៀវយាននាពេលមុននេះនេះគឺជាសម្ពាធនៃថាមពលវិញ្ញាណកម្រិតអាទិទេពអញ្ចឹងឬសៀវយានបានធ្វើការរអ៊ូនៅក្នុងចិត្តក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់ម្រាមដៃរបស់ខ្លួនឯង
គេមិនបានប្រើកម្លាំងធាតុឬក៏អណ្ដាតភ្លើងការឈូសបន្សុទ្ធបិសាចអ្វីដែលគេធ្វើគឺគ្រាន់តែពឹងទៅលើធម៌ពលវិញ្ញាណរបស់ខ្លួនឯងតែប៉ុណ្ណោះដើម្បីសម្លាប់ភាគីម្ខាងទៀតក្នុងល្បឿនលឿនដូចជារន្ទះធម៌ពលដ៏គួរឲ្យខ្លាចបែបនេះគឺពិតជាស័ក្តិសមខ្លាំងណាស់ដែលមានឈ្មោះហៅថាជាអាទិទេពសៀវយៀនមិនបានចាប់អារម្មណ៍ច្រើនទៅលើហ៊ុនម៉ៃសឹងនោះឡើយក្រោយពេលដែលគេបានសម្លាប់ភាគីម្ខាងទៀតក្នុងរូបភាពដ៏លឿនបែបនោះជាមួយនឹងធម៌ពលរបស់ហ៊ុនម៉ៃសឹងគេមិនមានការគំរាមកំហែងច្រើនមកលើសៀវយៀនទៀតនោះទេក្រោយពេលដែលធម៌ពលវិញ្ញាណរបស់គេបានឡើងមកកាន់កម្រិតអាទិទេពសៀវយៀនគឺពិតជាមានឥទ្ធិពលជាងហ៊ុនម៉ៃសឹងទាំងស្រុងបាត់ទៅហើយសៀវយៀនបានផ្ទាត់មករៀបដៃរបស់គេបន្តិចគេបានសម្លឹងមើលទៅកាន់សាកសពដែលមានកែវភ្នែកប្រហោងដែលនៅចំពោះមុខគេក្នុងកាយវិការយ៉ាងប្រងើយកន្តើយជាមួយនឹងការគិតសំទុះជាមួយនឹងការក្រវៀសដៃអាវឡើងគេក៏បានកំទេចសាកសមនោះចោលតែម្ដងបន្ទាប់មកចិញ្ចើមរបស់សៀវយៀនក៏បានរួមបញ្ចូលគ្នាក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់សមរភូមិដ៏ច្របូកច្របល់ដែលនៅខាងលើនេះគឺជាលើកដំបូងហើយដែលសៀវយៀនបានមើលឃើញនៅសង្គ្រាមដែលមានទំហំធំបែបនេះថាមពលដ៏គួរឲ្យខ្លាចដែលគ្រួសារត្រកូលហ៊ុនបានបញ្ចេញមកគឺពិតជាបានធ្វើឲ្យផ្ទៃមុខរបស់សៀវយៀនត្រូវបង្ហាញចេញនូវភាពគ្រុតគ្រៀតម្ដងទៀតមែនកម្លាំងរបស់សម្ព័ន្ធនៅក្នុងពេលបច្ចុប្បន្នគឺបានកើតឡើងដោយសារតែការរួមបញ្ចូលគ្នារវាងគ្រួសារត្រកូលគូគ្រួសារត្រកូលលីគ្រួសារត្រកូលយៀនហើយនិងសម្ព័ន្ធភូមិគ្រឿងមេឃាចំនួនអ្នកខ្លាំងដែលមានវត្តមាននៅទីនេះគឺបានឡើងដល់កម្រិតមួយដែលអស្ចារ្យបំផុតប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយមើលទៅពួកគេក៏ហាក់ដូចជាកំពុងតែទាល់ច្រកដដែលកែវភ្នែករបស់សៀវយៀនបានក្រឡេកមើលទៅកាន់សមរភូមិទាំងមូលបន្ទាប់មកគេក៏បានងើបមកឡើងហើយសម្លឹងមើលទៅកាន់អ័ព្ទពណ៌ខ្មៅមួយដែលកំពុងតែហុយឡើងនៅលើផ្ទៃមេឃនោះនៅទីនោះគឺមានអ្នកខ្លាំងជាច្រើនដែលបានសម្រុកចេញមកពីផ្ទាំងពពកពណ៌ខ្មៅជាបន្តបន្ទាប់ជាមួយនឹងធម៌ពលរបស់សៀវយៀននៅក្នុងពេលនេះវាពិតជាពិបាកខ្លាំងណាស់សម្រាប់នរណាម្នាក់ក៏ដោយដែលមានធម៌ពលនៅក្រោមមហាទេពប្រយុទ្ធកាយ7អាចនឹងធ្វើឲ្យគេមានការចាប់អារម្មណ៍បាននោះទោះបីជាយ៉ាងណាក៏ដោយសៀវយៀននៅតែអាចមានអារម្មណ៍ដឹងថាអ័ព្ទពណ៌ខ្មៅនោះនៅតែបានលាក់ទុកនៅចំហាយនៃធម៌ពលជាច្រើនដែលសូម្បីតែរូបគេក៏មានការខ្លាចរអាដោយមិនដឹងមូលហេតុផងដែរនេះគឺជាអារម្មណ៍ដែលស្រពេចស្រពិលម្យ៉ាងបើសិនជាមិនមែនដោយសារតែធម៌ពលវិញ្ញាណរបស់សៀវយៀនបានឡើងមកដល់កម្រិតអាទិទេពនោះទេគេប្រកាសជាមិនអាចមានអារម្មណ៍ទទួលដឹងអំពីស្ថានភាពដ៏លម្អិតនេះបានដែរទោះបីជាយ៉ាងណាក៏ដោយអារម្មណ៍មួយនេះគឺបានធ្វើឲ្យទឹកមុខរបស់សៀវយៀនកាន់តែមានសភាពគ្រុតគ្រៀតជាងមុនទៅទៀតឥទ្ធិពលរបស់គ្រួសារត្រកូលហ៊ុនពិតជាគួរឲ្យខ្លាចមិនធម្មតាមែនការតស៊ូនៅថ្ងៃនេះប្រកាសជាមានភាពជូរចត់យ៉ាងខ្លាំងជាមិនខានបើសិនជារឿងនេះនៅតែបន្តកែវភ្នែករបស់សៀវយៀនបានបញ្ចេញពន្លឺភ្លាមនោះកែវភ្នែករបស់គេក៏បានបង្វិលចុះឡើងគេបានសម្លឹងមើលទៅកាន់សមរភូមិដែលនៅទិសខាងជើងឃើញថានៅពេលដែលមានអ័ព្ទពណ៌ខ្មៅមួយបានគួចឡើងទៅលើវានឹងធ្វើឲ្យមានចំហាយនៃធម៌ពលដ៏ខ្លាំងមួយចំនួនបានផ្ទុះឡើងឃើញយ៉ាងច្បាស់ថានៅទីនោះគឺកំពុងតែមានអ្នកខ្លាំងរបស់គ្រួសារត្រកូលហ៊ុនមួយចំនួនអង្គុយនៅទីនោះសូម្បីតែគ្រួសារទាំង3ហើយនិងសម្ព័ន្ធភូមិគ្រឿងមេឃាក៏នៅតែត្រូវមានការបាត់បង់ជីវិតជាច្រើននៅក្នុងទីកន្លែងមួយនោះដែរនោះគឺជាហ៊ុនហ្វឹងមានពន្លឺដ៏ត្រជាក់បានបង្ហាញចេញតាមរយៈកែវភ្នែករបស់សៀវយៀនក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់រាងកាយរបស់យុវជនម្នាក់ដែលគេធ្លាប់បានស្គាល់ដែលស្ថិតនៅក្នុងចំណោមមនុស្សមួយក្រុមនោះមានពាក្យចចាមអារាមបាននិយាយថាមនុស្សម្នាក់នេះគឺជាអ្នកដែលមានសមត្ថភាពលេចធ្លោបំផុតនៅក្នុងចំណោមយុវជនចំនួនក្រោយរបស់គ្រួសារត្រកូលហ៊ុនមើលទៅប្រហែលជាគេអាចគំរាមកំហែងទៅលើគ្រួសារត្រកូលហ៊ុនបានបើសិនជាគេអាចចាប់ខ្លួនមនុស្សម្នាក់នេះនៅក្នុងដៃមានការគិតមួយនេះបានកើតមានឡើងនៅក្នុងចិត្តរបស់សៀវយៀនបន្ទាប់មកគេក៏បានបញ្ចេញនូវស្នាមញញឹមយ៉ាងត្រជាក់ហើយរាងកាយរបស់គេក៏បានកម្រើកសៀវយៀនបានប្រែទៅជាពន្លឺពណ៌ខ្មៅមុនពេលដែលគេបានបំលាស់ទីយ៉ាងលឿនចូលទៅរកតំបន់នៃអ័ព្ទដែលមានពណ៌ខ្មៅមួយនោះប៉ាំងហ៊ុនហ្វឹងគឺមានទឹកមុខយ៉ាងត្រជាក់ក្នុងខណៈពេលដែលគេបានចាប់កាន់ទៅលើក្បាលរបស់អ្នកខ្លាំងម្នាក់នៃគ្រួសារត្រកូលយៀនគេសម្លឹងមើលទៅកាន់ភាគីម្ខាងទៀតជាមួយនឹងទឹកមុខដ៏កំណាចភាពកាចសាហាវគឺបានបង្ហាញចេញតាមរយៈកែវភ្នែករបស់គេមានលោហិតពណ៌ក្រហមបានផ្ទុះឡើងជាមួយនឹងបំណែកនៃខួររបស់ភាគីម្ខាងទៀតបន្ទាប់មកហ៊ុនហ្វឹងក៏បានបោះរាងកាយរបស់មនុស្សម្នាក់នោះទៅមួយចំហៀងមនុស្សគ្មានបានការហ៊ុនហ្វឹងបានជូតដៃរបស់គេហើយនិយាយចេញដោយសម្ដីរាបស្មើ
nơi chungវិញទីនោះដើម្បីការពាររូបគេគឺមានព្រឹត្តិការណ៍របស់គ្រួសារត្រកូលហ៊ុនចំនួន4នាក់ដែលមានធម៌ពលកម្រិតមហាទេពប្រយុទ្ធផ្កាយ4ទាំងអស់តាមរយៈរូបភាពមួយនេះអ្នកដទៃគឺពិតជាអាចមើលឃើញបានយ៉ាងច្បាស់ថាគ្រួសារត្រកូលហ៊ុនបានផ្ដល់សារៈសំខាន់ទៅលើសុវត្ថិភាពរបស់គេដល់កម្រិតណាលោកម្ចាស់តូចហ៊ុនហ្វឹងពួកយើងគួរតែដកថយបន្តិចទៅនៅជុំវិញទីនេះគឺមានអ្នកខ្លាំងរបស់គ្រួសារទាំង3ច្រើនណាស់មានបរិវ័យចំណាស់ដែលមានសក់ពណ៌ប្រផេះម្នាក់បានសម្លឹងមើលទៅកាន់ជុំវិញបរិវេណនោះមុនពេលដែលគេបាននិយាយឡើងទីកន្លែងមួយនេះគឺអាចចាត់ទុកបានថាជាតំបន់ដែលជ្រៅបំផុតហើយដូច្នេះហើយបើទោះបីជាអ្នកខ្លាំងពិតប្រាកដដែលមកពីគ្រួសារទាំង3ត្រូវបានរៀបរៀងជាប់ក៏ដោយក៏វានៅតែមិនអាចបាត់ក៏វានៅតែមិនខាតបង់អ្វីនោះដែរដែលត្រូវមានការប្រុងប្រយ័ត្នបន្តិចនោះបានតោះពួកយើងទៅហ៊ុនហ្វឹងដែលកំពុងតែរីករាយជាមួយនឹងការសម្លាប់របស់គេគឺបានជ្រុលចិញ្ចើមប៉ុន្តែគេក៏មិនបានបដិសេធដែរគេបានងក់ក្បាលនៅពេលដែលគេបំរុងនឹងដកថយទៅក្រោយអ្នកប្រុសតូចហ៊ុនហ្វឹងតើឯងពិតជាចង់ចាក់ចេញទាំងបែបនេះក្រោយពេលដែលបានសម្លាប់មនុស្សហើយអញ្ចឹងឬធ្វើបែបនោះឯងមិនខ្លាចទៅជាមនុស្សដែលទំនេរហើយនឹងងាយស្រួលពេកទេដឹងបាទសូមអរគុណអញ្ចឹងយើងសូមស្លេះត្រឹមប៉ុណ្ណេះសិនរងចាំជួបគ្នានៅពេលបន្ទាប់បាទហើយសម្រាប់ថ្ងៃនេះដែរមេបាក់ក៏សូមធ្វើការអភ័យទោសដោយសារតែមានបញ្ហាសម្លេងតិចតួចបាទធ្វើឲ្យអំពងកវាមានការពិបាកក្នុងការបញ្ចេញសម្លេងព្រោះវាឈឺអូខេអញ្ចឹងបាទសូមមេត្តាយោគយល់ផង